ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍ 1 កើតខែមិថុនាឆ្នាំវកអាសាឈ្វេងស័កត្រាចពី2566ត្រូវនឹងថ្ងៃទី23ខែមករាគ្រិស្តសករាជ 1. អត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី1ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីព្រះពុទ្ធសាសនានិងសមភាពនៃមនុស្សចាសអស់លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន លោកសខេងស្នើឲ្យថ្នាក់ដឹកនាំនិងមន្ត្រីចាត់វិធានការស៊ើបអង្កេតស្រាវជ្រាវរោគមេខ្លោងប្រព្រឹត្តបទល្មើសនេសាទលោកឈឹមគឹមត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងស្នើឲ្យថ្នាក់ដឹកនាំនិងមន្ត្រីអនុវត្តច្បាប់ពាក់ព័ន្ធបន្តបើកវិធានការស៊ើបអង្កេតស្រាវជ្រាវរោគមេខ្លោងវាឈ្មោះប្រព្រឹត្តបទល្មើសនេសាទដើម្បីកាត់បន្ថយបទល្មើសជលផលនេសាថ្លែងក្រោយកិច្ចប្រជុំគណៈកម្មការបង្ក្រាបបទល្ម
ដែលមានការបង្ក្រាបបទល្មើសនេសាទបានប្រមាណ316ករណីក្នុងនោះកម្លាំងបានបំផ្លាញចោលនិងរក្សាទុកភស្តុតាងបានចំនួន316ករណីនិងខកខ្លួនជនល្មើសសារសិបប្រាំពីររូបស្មើប្រាំពីរករណី នឹងវិន័យអន្តរការបានប្រាំករណីលោកអេជាសាប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកជលផលថ្លែងថាដោយពីរីរដ្ឋាភិបាលមានចំណាត់ការបង្ក្រាបបទល្មើសនេសាទគឺបានធ្វើឲ្យផលត្រីបានកើនឡើងប្រមាណ 6,000 ตันตามรัฐพลเรือกรอยกิจประชุมครั้งออกการนี้พองได้ขณะกรรมการบังคับบัตรละเมิดในสัตว์บ้านการลางวิจิโฮหายบนใต้กรอยเป็นบังคับคือมีจำนวนปีขาดคือขาดกำปองฉนังนั่งขาดกำปองทมบัตรละเมิดนู้กำปองจูประชุมครั้งจริงเก๋แต่ปัญหาในโลกซอเคียงบ้านวิจิไออาบิบาขาดแต่งนู้เพื่อปรุงเรื่องนั่งมีจำนวนการจบบังคับไว้บ้านเจ้าชีพประจำหายในเปิดคำมุ่งนี้
ក្រុមការងារថ្នាក់ជាតិនឹងបន្តចុះធ្វើអន្តរាគមន៍បន្តទៀតខ្ញុំឈឹមគឹមត្រីវិទ្យុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីរាជធានីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះវិទ្យុខ្មែរប៉ុស្តិ៍សូមជូននាទីសុខភាព នេតិសុខភាពរបស់4ប្រភេទអាចជួយបំបត្តិអាការៈហើមភ្នែកបានយ៉ាងមានប្រសិទ្ធភាពសម្រាប់មួយទៀតអ្នកមិនចង់សុបិនអាក្រក់គួរជៀសវាងអ្វីខ្លះចាស់សម្រាប់នេតិនេះជម្រាបជូនដល់លោកសុកជាសួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពចំនួន2មកជម្រាបជូនទី1របស់4ប្រភេទអាចជួយបំបត្តិអាការៈហើមភ្នែកបានយ៉ាងមានប្រសិទ្ធភាព អត្ថបទសុខភាពទី2អ្នកមិនចង់សុបិនអាក្រក់គួរជៀសវាងអ្វីខ្លះទៅជាដំបូងខ្ញុំបាទសូមអញ្ជើញអត្ថបទសុខភាពទី1របស់4ប្រភេទអាចជួយបំបត្តិអាការៈហើមភ្នែកបានយ៉ាងមានប្រសិទ្ធភាពមនុស្សគ្រប់គ្នាតែងតែចង់បានការព្យាបាលអាការៈហើមភ្នែករបស់ពួកគេឲ្យបានជាសះស្បើយ ពេលខ្លះការហើមភ្នែកអាចដោយសារតែប្រតិកម្មអាឡែស៊ីប៉ុន្តែបើសិនជាវាមិនមានសភាពធ្ងន់ធ្ងរទេវាគួរតែបាត់ទៅវិញដោយខ្លួនឯងយ៉ាងណាមិញករណីហើមភ្នែកនេះមានហេតុផលរបស់វាច្រើនណាស់ដូចជាពេលយំពេលមានជំងឺផ្តាសាយនិងស្ទះនៅក្នុងប្រហោងឆ្អឹងមុខឬគេមិនបានគ្រប់គ្រាន់ស្ត្រេសឬប្រើគ្រឿងផាត់មុខច្រើនពេក ពិតជារឿងមួយល្អណាស់ដែលមានវិធីសាស្ត្រព្យាបាលអាការៈហើមភ្នែកនេះដូច្នេះមិនបាច់បារម្ភទៀតទេខាងក្រោមនេះខ្ញុំបាននឹងបង្ហាញរបស់4ប្រភេទដែលអាចជួយបំបត្តិបញ្ហាហើមភ្នែកបានយ៉ាងអស្ចារ្យត្រសក់ចំណិតត្រសក់អាចជួយកាត់បន្ថយការរលាកដោយសារតែសារធាតុអាស្ទ្រីនជែនរបស់វាតែម្ដងដូច្នេះអ្នកគ្រាន់តែយកចំណិតត្រសក់ស្អំលើភ្នែកឲ្យបានញឹកញាប់បន្តិច នោះវានឹងមានប្រសិទ្ធភាពហើយដំឡូងបារាំងទឹកដំឡូងបារាំងអាចប្រើប្រាស់សម្រាប់ស្អំលើភ្នែកបានប៉ុន្តែចូលស្អំវាយ៉ាងហោចណាស់10នាទីទើបមានប្រសិទ្ធភាពសូមបញ្ជាក់ថាទឹករបស់វានេះមានសារធាតុប្រឆាំងនឹងអាការៈរលាកហើយវាក៏ត្រូវបានគេនាំយកមកប្រើប្រាស់ដើម្បីព្យាបាលបញ្ហាក្រពះនិងឈឺក្បាលផងដែរ ថងតែអ្នកប្រហែលជាធ្លាប់ដឹងហើយថាថងតែអាចប្រើដើម្បីខត់ឈាមបានវាក៏ត្រូវបានគេស្គាល់ថាវាអាចប្រើស្អំនៅលើប្រហោងធ្មេញដែលត្រូវបានគេដកចេញផងដែរនេះក៏ដោយសារតែសារធាតុតេនីនរបស់វានេះឯងដែលដើរតួនាទីប្រឆាំងនឹងការរលាកប៉ុន្តែឥឡូវនេះអ្នកគ្រាន់តែយកថងតែពីរកញ្ចប់ដែលក្តៅអ៊ុនៗមកស្អំនៅលើភ្នែករបស់អ្នក ស្លាបព្រាคลาสเซ่สารធាតុដែកដែលត្រជាក់អាចជួយបំបត្តិនិងសម្រួលដល់ភ្នែកដែលកំពុងរលាកបានដូច្នេះចូលយកស្លាបព្រាចំនួន4ដាក់នៅក្នុងទូទឹកកកដែលកកយកស្លាបព្រាដែលត្រជាក់នោះដើម្បីដាក់ស្អំនៅលើភ្នែកនៅពេលស្លាបព្រានោះរៀងក្តៅអ៊ុនវិញចូលយកមួយទៀតមកស្អំជំនួស ជាបន្តទៅទៀតនេះដែរខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមួយទៀតមកជម្រាបជូនមិនចង់សុបិនអាក្រក់គួរជៀសវាងអ្វីខ្លះទៅកាលណាមនុស្សយើងម្នាក់ៗសុបិនអាក្រក់ហើយវាអាចនឹងធ្វើឲ្យគេមានភាពតក់ស្លុតឬភ័យ
ខ្លាចនៅថ្ងៃមិនទាន់ជាមិនខានទោះបីជាអ្នកមិនជឿទៅលើអ្វីដែលហៅថាអរូបិយក៏ដោយតែសុបិនអាក្រក់នៅតែជាឥទ្ធិពលអវិជ្ជមានដល់ជីវិតរស់នៅរបស់អ្នកដដែល មានរឿងខុសៗគ្នាច្រើនណាស់ដែលអ្នកអាចធ្វើឲ្យខ្លួនឯងប្រឈមនឹងការសុបិនអាក្រក់បានដូចជា stress ថប់អារម្មណ៍និងបាត់ពិសោធន៍នៅក្នុងជីវិតជីដើមមជ្ឈដ្ឋានជុំវិញខ្លួននិងការផ្សព្វផ្សាយនានាក៏អាចនាំឲ្យមានសុបិនអាក្រក់ដែរពិតណាស់សុបិនមួយដែលអាក្រក់មិនមែនជារឿងសប្បាយនោះទេដូច្នេះតើអាចធ្វើអ្វីបានទៅដើម្បីកាត់បន្ថយសុបិនអាក្រក់នោះការញ៉ាំអាហារច្រើនពេកមុនពេលចូលគេង វាពិតជាមិនមែនជារឿងល្អក្នុងការញ៉ាំអាហារហិលៗមុនពេលចូលគេងវានឹងនាំឲ្យក្រពះកិនមិនបានស្រួលនិងជះឥទ្ធិពលមិនល្អដល់សុបិនអ្នកទៀតផងដូច្នេះចូរជៀសវាងឲ្យឆ្ងាយពីអាហារហិលៗឬការញ៉ាំអាហារច្រើនពេក ជៀសវាងគ្រឿងស្រវឹង កាខ្វេនិងជក់បារីការញ៉ាំគ្រឿងស្រវឹងជាពិសេសញ៉ាំច្រើនៗនៅពេលយប់វាអាចនឹងនាំឲ្យសុបិនមិនល្អបានជាតិកាខ្វេអ៊ីនក្នុងកាខ្វេនិងជាតិនីកូទីនក្នុងបារីគឺជាសារធាតុដែលប៉ះពាល់ដល់ការគេងបានទាំងអស់ដូច្នេះយកល្អគួរតែជៀសវាងអាហារទាំងនេះមុនពេលចូលគេងបើសិនជាអ្នកងាយនឹងមានសុបិនអាក្រក់មែននោះ យកល្អគួរតែកុំមើលរឿងដែលមិនល្អឬរឿងដែលគួរឲ្យខ្លាចនៅពេលយប់ព្រោះវាអាចធ្វើឲ្យអ្នកនៅតែនឹកឃើញវាទៀតទោះបីជាអ្នកគេងលក់ហើយក៏ដោយព្យាយាមគេងចំហៀងខ្លួនតើអ្នកដឹងទេថាការគេងផ្ងារអាចប្រឈមនឹងខ្មោចសង្កត់ដែរឬទេហេតុដូច្នេះហើយដើម្បីជៀសវាងបញ្ហានេះអ្នកគួរតែមានទម្លាប់គេងចំហៀងវិញ ដោយសារមានការសំណូមពរយ៉ាងទទូចពីប្រិយមិត្តដែលចង់តាមដានស្ដាប់នៅអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាសារជាថ្មីនាថ្ងៃនេះវិទ្យុខ្មែរប៉ុសសូមចាប់ផ្សាយឡើងវិញនៅអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី1សេចក្តីផ្ដើមគួរអស់ចម្លែកណាស់ប្រទេសខ្មែរកំពុងតែបានសុខសេងសានស្រាប់តែមានព្រឹត្តិការណ៍ដ៏មហាចង្រៃមួយផ្ទុះឡើង នៅថ្ងៃទី17ខែមេសាឆ្នាំ1973ប្រទេសខ្មែរក្លាយទៅជាលានមរណភ្លាមខ្មែរមួយក្រុមក្លាយទៅជាឃាតករលើសះខ្លួនយ៉ាងព្រៃផ្សៃប៉ុន្តែមេបញ្ជាការគឺអង្គការអនាមិកមិនមែនសម្ដេចនរោត្តមសីហនុឬលោកខៀវសំផនទេគួរឲ្យចម្លែកណាស់គូបដិបក្ខច្បាំងគ្នាក្នុងអំឡុងពេល5ឆ្នាំមួយខែត្រូវចាញ់ទាំងអស់គ្នាមើលចុះ លោកលន់ណុលសំចាញ់ស្ម័គ្រចិត្តដើរចាក់ចោលស្រុកសម្ដេចសីហនុបែរជាជាប់ឃុំឃាំងទៅវិញរីឯខៀវសំផនគ្មានលឺឈ្មោះសំណួរតើនរណាជាអ្នកឈ្នះចម្លើយគឺក្រុមសម្ងាត់ជាអ្នកឈ្នះរួចវាលួចបន្លំប្រើឈ្មោះអង្គការជាដំបូងអង្គការចាត់ការសម្លាប់ជាបន្ទាន់នៅបញ្ញវន្តព្រះសង្ឃ រួចហើយវាលើកបន្ទប់ចោលសិនកាលនោះអង្គការគ្រប់គ្រងប្រទេសខ្មែរប្រើរបបចោលគឺយើងឃើនចោលក្តាប់អំណាចយ៉ាងពេញលេញប៉ុន្តែវាប្រើយីហោខ្មែរក្រហមខ្មែរក្រហមធននេះដើរប្លន់បាញ់សម្លាប់ខ្មែរដោយសេរីវាកែតម្រង់ឬប្លន់ជាពាក្យស្នើប៉ុន្តែពាក្យស្នើនេះសាហាវយងខ្នងជាងពាក្យប្លន់ទៅទៀតព្រោះរដ្ឋធម្មនុញ្ញរបស់អង្គការការពារចោលដើរស្នើ បានម្ចាស់ទ្រព្យមិនព្រមឲ្យចោលគឺមិនព្រមឲ្យចោលខ្មែរក្រហមធននោះវាសម្លាប់ចោលដោយសេរីរួចចោលថកបាត់អង្គការអង្គការដេញប្រជាពលរដ្ឋខ្មែរក្នុងមួយនគរឲ្យចាក់ចោលពីទីលំនៅត្រូវចោលទ្រព្យសម្បត្តិយ៉ាងច្រើនឥតគណនីអង្គការឆ្នៃរដ្ឋធានីភ្នំពេញនិងទីក្រុងទាំងឡាយឲ្យក្លាយទៅជាទីក្រុងខ្មោចពេលនោះ
អង្គការបាយជាបញ្ចូលចិនបញ្ចូលយួនមកកាន់ប្រទេសខ្មែរប្រមូលទ្រព្យសម្បត្តិរបស់ខ្មែរប្លន់ដឹកនាំចេញដោយសេរីសេះសល់បន្តិចបន្តួចអង្គការបញ្ជាឲ្យបំផ្លាញចោលអង្គការធ្វើទីរណកម្មដល់រាជខ្មែរគ្រប់បែបយ៉ាងគឺធ្វើដោយមិនដេកក៏ដោយឲ្យតែដល់ស្លាប់រួចវាចាត់ក្រុមឃាតករអាថ៌កំបាំងឲ្យចេញមកសម្លាប់ខ្មែរជាដំណាក់ដំណាក់មើលចុះបងប្អូនខ្មែរយើងដែលមិនទាន់ដល់វេនស្លាប់កំពុងអស់នឹងកលរនាស់ ហាកដៅហាលភ្លៀងស្ទើរឈួតវងវែងឈប់ចេះនិយាយឈប់ចេះសើចឈប់ចេះយំស្រាប់តែលឺអង្ការបញ្ជាឲ្យដកអាវុធពីក្រុមខ្មែរក្រហមអតីតចៅអស់រលីងហើយស្រាប់តែនៅថ្ងៃទី20ខែតុលាឆ្នាំ1978ម៉ោង5:8យប់មានក្រុមឃាតករអាថ៌កំបាំងចូលមកវាយសម្លាប់ក្រុមខ្មែរក្រហមអតីតចៅនោះអស់រលីង ស្រាប់តែលឺថាមានក្រុមអាថ៌កំបាំងចេញមកពាត់បាញ់ខ្មែរក្រហមនិន្នាការខ្មែរឃើញតែខ្មោចដេកស្លាប់ពីពេញព្រៃស្រាប់តែលឺថាអង្គការបញ្ជាអចាប់ខ្លួនកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមដែលមាននិន្នាការខ្មែរដូចជាលោកខៃប៉ែនហៅមិត្តសួរនិងប្រពន្ធលោកដាហ៊ុនហៅមិត្តវ៉ាញ់លោកហ៊ុននឹមនិងប្រពន្ធលោកពេញធួកហៅវ៉ាន់វ៉េតនិងប្រពន្ធកៅមាស កុយធួនជាដើមនាំទៅបញ្ចូលគុកទួលស្លែងធ្វើទីរណកម្មជាច្រើនខែរួចសម្លាប់ចោលនៅទីនោះអស់លុះសម្លាប់ខ្មែរក្រហមនិន្នាការខ្មែរចិត្តអស់អ្នកនៅសល់រស់បន្តិចបន្តួចក៏រត់ប្រប៉ាត់ប្របាយអស់ពេលនោះអង្គការចាត់តាំងអតីតខ្មែរវៀតមិញក្រុមទី2ឲ្យសម្លាប់បំបត្តិពូជខ្មែរតទៅទៀតវាប្រើយីហោខ្មែរក្រហមដដែលប្រកាសតាំងខ្លួនជាតំណាងអង្គការដដែលគឺក្រុមខ្មែរក្រហមនិរដី នៅចុងខែធ្នូឆ្នាំ1948ស្រាប់តែលឺថាអង្គការបញ្ជូនយោធាស្រឡាញ់សម្ដេចឪចំនួន4ម៉ឺននាក់ឲ្យចូលចំអន្តរខ្សែត្រៀមរបស់បូដោយបាញ់សម្លាប់ចោលខ្ទេចអស់ដូច្នេះចុងខែធ្នូឆ្នាំ1948ប្រទេសកម្ពុជាចំហធ្លុងខ្មោចយោធាមិនគីកប់មិនទាន់ស្រេចបាច់ផងនៅថ្ងៃទី23ខែធ្នូឆ្នាំ1948ជាថ្ងៃបុណ្យណូអែល យួនហាណូយបញ្ជាឲ្យបូដោយដើរចេញពីព្រៃចូលមកលុកលុយរាតត្បាតពីពេញទីក្រុងខ្មែរភារកិច្ចជាដំបូងវាបើកឡានដើរប្រមូលខ្មែរក្រហមដែលមាននិន្នាការយួនដែលជាអតីតខ្មែរវៀតមិញក្រុមទី1នាំយកមកបំពាក់បុណ្យស័ក្តិឲ្យឡើងវិញក្រុមទី1បំពាក់អាវុធឲ្យឡើងវិញដើម្បីបង្វែកដានយួនហាណូយបានបញ្ជាឲ្យផ្លាស់ឈ្មោះបកឈ្មោះកងកម្លាំងខ្ទេចខ្ទីអស់ មានឧទាហរណ៍ដូចតទៅបកប្រជាជនបដិវត្តអតីតខ្មែរវៀតមិញដែលហ៊ូជីមីញបញ្ជាឲ្យសឹងងុកមិញបង្កើតពីថ្ងៃទី23ខែមិថុនាឆ្នាំ1951រួចចាត់តែងតាំងឲ្យធ្វើជាប្រធានក្នុងរបបហេងសំរិនយួនហាណូយបញ្ជាឲ្យប្រែឈ្មោះជាបកប្រជាជនបដិវត្តកម្ពុជារួចវាចាត់តាំងហេងសំរិនជាអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបក លោកហេងសំរិននេះកាលពីឆ្នាំ1976ដល់ឆ្នាំ1978ជាវីរៈសេនីយ៍ឯកដឹកនាំកងពលធំលេខ6នៅភូមិភាគបូព៌ាក្នុងពេលអន្តៈចូលរៀបចំស្រុកខ្មែរបកប្រជាជនបដិវត្តកម្ពុជាប្រែឈ្មោះជាគណៈបកប្រជាជនកម្ពុជារួចចាត់តាំងមិត្តជាស៊ីមជាប្រធានកងកម្លាំងប្រដាប់ដោយអាវុធឯកភាពរបស់កម្ពុជាអតីតខ្មែរវៀតមិញក្រុមទី2 ដែលហ៊ូជីមីញបញ្ជាឲ្យសើងងុកមិញបង្កើតពីថ្ងៃ15ខែឧសភាឆ្នាំ1961រួចចាត់តាំងអាចារ្យសុកហៅមិត្តទូសមុទ្រជាមេបញ្ជាការនោះបច្ចុប្បន្នប្រែឈ្មោះជាកងកម្លាំងប្រដាប់អាវុធប្រជាជនបដិវត្តកម្ពុជាក្នុងរបបអង្គការកងកម្លាំងនេះប្រើយីហោខ្មែរក្រហមនិរដីរួចយួនហាណូយកែច្នៃឲ្យក្លាយទៅជាចៅក្នុងរបបអង្គារក្រុមនេះ ដាស្នើក្នុងរបបយួនហាណូយរាតត្បាតលុកលុយប្រទេសកម្ពុជាក្រុមនេះដើរប្លន់ចោលប្លន់ក្នុងរបបយួនហាណូយលុកលុយប្រទេសកម្ពុជាសហាយខ្លាំងណាស់គឺសហាយជាងសហាយទៅទៀតដោយវាចាប់ចងរាជខ្មែររួចអាកបន្តិចម្ដងបន្តិចម្ដងរោគមាសពេកទោះមានក៏ឲ្យស្លាប់ទោះគ្មានក៏ឲ្យស្លាប់គឺស្លាប់យ៉ាងសែនវេទនាជាទីបំផុតខ្លួនខ្ញុំផ្ទាល់ដែលចាក់ចែងចោលមាតុភូមិកម្ពុជាគឺបណ្ដាលមកពីក្រុមចោល ជាកូនចៅយួនហាណូយចូលមកបង្កប់វាធ្វើបាបចំនួន4លើកមកហើយមើលចុះបងប្អូនខ្មែរយើងអើយអង្គការក្តីយួនហាណូយក្តី
ដែលបានចូលមកលុកលុយរាតត្បាតប្រទេសកម្ពុជាវាចូលមកលុកលុយរាតត្បាតប្រទេសកម្ពុជាវាលើកបន្ទប់តែក្រុមខ្មែរជាអតីតខ្មែរវៀតមិញរួចបញ្ជាឲ្យត្រួតត្រាប្រទេសខ្មែរតាមរបៀបចោលគួរឲ្យចម្លែកណាស់មើលចុះបើប្រជាពលរដ្ឋរបស់ប្រទេសនានាក្នុងពិភពលោកត្រូវរងគ្រោះស្លាប់ទ្រព្យសម្បត្តិរបស់គេត្រូវវិនាសហើយតែក្នុងពេលមានសង្គ្រាមប៉ុណ្ណោះ ផ្ទុយទៅវិញនៅប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរត្រូវរត់ចោលស្រុកត្រូវរងគ្រោះស្លាប់ជាច្រើនលានអ្នកជាពិសេសអ្នកចេះដឹងចំណែកឯទ្រព្យសម្បត្តិឃើញតែចោលចូលមកប្លន់ដឹកនាំចេញនៅសេសសល់បន្តិចបន្តួចវាក៏វាបំផ្លាញចោលខ្ទេចមិនមែនក្នុងពេលកំពុងធ្វើសង្គ្រាមទេគឺនៅក្នុងពេលដែលអង្គការនិងយួនហាណូយទទួលជ័យជំនះមហាលោតផ្លោះទៅវិញ ខ្ញុំជាខ្មែរដ៏ស្លូតត្រង់ខ្ញុំជាម្ចាស់ទឹកដីកម្ពុជាខ្ញុំត្រូវទទួលទារុណកម្មផ្ទាល់ខ្លួននិងបានឃើញផ្ទាល់ភ្នែកនៅគ្រប់គ្រប់ឧបករណ៍ដ៏ចង្រៃឧបទ្រពមិនទំនងទាំងនោះបៀមជាប់ជានិច្ចកប់យ៉ាងជ្រៅក្នុងបេះដូងនៃការឈឺចុកចាប់សោកសង្រេងពីការប្រត់ប្រាស់គ្រួសារពីការស្ដាយទ្រព្យសម្បត្តិពីការស្ដាយមាតុភូមិជាទីស្នេហាដូច្នេះខ្ញុំឆ្ងល់សែនឆ្ងល់ខ្ញុំចង់ដឹងខ្ញុំចង់ស
ងជាឧទាហរណ៍មិនខ្វះឡើយព្រមទាំងមានឯកសារខ្លះខ្លះបើកបង្ហាញឲ្យឃើញមុខមាត់របស់អង្គការមើលចុះក្នុងរបបរបស់អង្គការមិនបញ្ជូនក្រសួងសម្ងាត់អ្នកជំនាញការយោធាអ្នកបច្ចេកទេសអ្នកឯកទេសចំនួន 8,341 នាក់ចូលមកកាន់ស្រុកខ្មែរដើម្បីឲ្យជួយធ្វើការអង្គការឧទាហរណ៍អង្គការសម្ងាត់សម្រាប់វិជ្ជបណ្ឌិតជាតិខ្មែរសម្រាប់ប្រធានរោងចក្រជាតិខ្មែរបែរជាបញ្ចេញចិនមកជំនួសទាំងអស់ម្យ៉ាងមួយវិញចិននាំស្នៀតរបស់ម៉ៅសេតុងដែលធ្វើទីរណកម្មប្រជាពលរដ្ឋចិនចំនួនបដិវត្តវប្បធម៌ឆ្នាំ 1966-1968 យកមកឲ្យអង្គការអនុវត្តធ្វើទីរណកម្មលើខ្មែរចិនបានបញ្ជូនឡានកាម៉ុងពណ៌បៃតងចាស់ជាច្រើនគ្រឿងចូលមកកាន់ប្រទេសខ្មែររួចប្រមូលទ្រព្យសម្បត្តិខ្មែរដាក់ឡាននោះដឹកនាំយកទៅបញ្ចូលកប៉ាល់ធំៗរបស់វាដែលឈប់សម្ចតត្រៀតត្រានៅកំពង់ផែកំពង់សោមគួរឲ្យចម្លែកណាស់ទៅទៀតនោះបងប្អូនខ្មែរគួរតែដឹងកាលនោះលើកលែងតែកប៉ាល់ហោះរបស់ចិនកប៉ាល់ហោះរបស់យួនហាណូយអាចមកចុះចតឈប់ត្រៀតត្រានៅចំណតអាកាសយានដ្ឋានពោជិនតុងយ៉ាងទៀងទាត់មិនដែលដាច់កប៉ាល់ចិនទី1ដឹកម្ហូបចំណីមកផ្ដល់ឲ្យបុគ្គលិករបស់វាកប៉ាល់ហោះទី2ឆ្លៀតពេលនោះដឹកទ្រព្យសម្បត្តិខ្មែរទៅកាន់ប្រទេសរបស់វាកប៉ាល់ហោះទី3ថ្ងៃសៅរ៍ថ្ងៃអាទិត្យវាដឹកនាំបុគ្គលិករបស់វាដែលកំពុងជួយធ្វើការឲ្យអង្គការនៅក្នុងស្រុកខ្មែរនោះដើរលេងលំហែកាយទៅប្រទេសនេះប្រទេសនោះយ៉ាងសប្បាយចំណែកឯក្រុមខ្មែរវាគិតតែពីកំទេចបងប្អូនជាតិខ្មែររបស់ខ្លួនឲ្យរត់ចោលស្រុកទុកទឹកដីឲ្យចៅហ្វាយរបស់វាចាសអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លឹះទៅត្រឹមនេះសិននាថ្ងៃស្អែកសូមលោកអ្នកនាងរងចាំតាមដានស្ដាប់នៅភាគបន្តជាបន្តទៀតសូមជូននាទីព្រះពុទ្ធសាសនាចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិសុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីព្រះពុទ្ធសាសនានិងសមភាពនៃមនុស្សចាសសម្រាប់នាទីនេះជម្រាបជូនដល់លោករីចោដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិសុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបាទកម្មវិធីអប់រំតាមបែបពុទ្ធសាសនាថ្ងៃនេះខ្ញុំករណីខ្ញុំបាទសូមលើកយកប្រធានបទដែលមានចំណងជើងថាព្រះពុទ្ធសាសនានិងសមភាពនៃមនុស្សមកប្រគេននិងជូនលោកអ្នកស្ដាប់គ្រប់មជ្ឈដ្ឋានដូចតទៅមនុស្សក្នុងលោកនេះបើពិចារណាឲ្យបានល្អិតល្អន់ដល់ជាតិកំណើតនិងរូបរាងអវយវៈទៅក៏ឃើញថាមានសភាពស្មើគ្នាដូចគ្នាទាំងអស់មិនគួរនឹងមានការប្រកាន់មើលងាយគ្នាបន្តោសបង្អាប់គ្នាសោះឡើយតែដោយអាស្រ័យទិដ្ឋិមានអ្នកការឃើញប្រយោជន៍ផ្ទាល់ខ្លួនដោយប្រះចាកហេតុផលហួសពេកទើបមនុស្សទាំងនេះញែកពួកចែកបាក់មានឋានៈមានជាន់ខ្ពស់ទាបដែលហៅថាការចែកវណ្ណៈហ
ហើយក៏មើលងាយបន្តោះបង្អាប់គ្នាប្រកាន់មិនចូលរួមជាមួយគ្នាយ៉ាងតឹងរឹងការប្រកាន់វណ្ណៈនេះជារឿងដ៏សំខាន់មួយកើតជាបញ្ហាស្មុគស្មាញក្នុងលោកមកជាយូរអង្វែងណាស់ហើយមនុស្សដែលគ្រប់គ្រងការប្រកាន់វណ្ណៈនិងមនុស្សដែលខំព្យាយាមបំបត្តិការប្រកាន់វណ្ណៈ ក៏មានការតស៊ូប្រឆាំងគ្នាតាំងពីបុរាណកាលរហូតមកដល់បច្ចុប្បន្នកាលនេះដែរនៅប្រទេសឥណ្ឌាមានការបែងចែកវណ្ណៈជាបួនជាន់ដែលហៅថាវណ្ណៈបួនគឺវណ្ណៈក្សត្រវណ្ណៈព្រាហ្មណ៍វណ្ណៈវេស្យៈឬក៏វៃស្យៈនិងវណ្ណៈសូទ្រៈបណ្ដាវណ្ណៈទាំងបួននេះវណ្ណៈក្សត្រជាវណ្ណៈខ្ពស់បំផុតបន្ទាប់មកគឺវណ្ណៈព្រាហ្មណ៍តទៅពីនោះគឺវណ្ណៈវេស្យៈ ជន់ទៀបបំផុតគឺវណ្ណៈសូត្រៈមនុស្សដែលកើតក្នុងវណ្ណៈខ្ពស់ណាមួយហើយទៅសែបគប់រួមរស់ជាមួយអ្នកដែលកើតក្នុងវណ្ណៈដែលទៀបជាងវណ្ណៈស័ក្តិនិងព្រាហ្មណ៍កាលបើមានបុត្រធីតាកើតឡើងបុត្រធីតានោះគេរាប់ថាជាមនុស្សចន្ទឌីលគឺជាមនុស្សដែលអ្នកដតីគេមើលងាយបន្តោះបង្អាប់រហូតដល់គេប្រកាន់ថាជាមនុស្សចង្រៃដែលជាអ្នកដតី ដែលអ្នកដតីគេមិនហ៊ានប៉ះពាល់ឬសូម្បីគ្រាន់តែមើលក៏គេមិនហ៊ានមើលផងការប្រកាន់វណ្ណៈប្រកាន់ជាតិត្រកូលនេះជាបញ្ហាស្មុគស្មាញក្រៃលែងអស់លោកដែលចាប់អារម្មណ៍ក្នុងព្រឹត្តិការផ្សេងៗនៃសកលលោកក៏គង់ជ្រាបបានហើយថារឿងនេះមានការប្រព្រឹត្តទៅបែបណាខ្លះនោះនៅសហរដ្ឋអាមេរិកការប្រកាន់ពណ៌សម្បុរស្បែកបានកើតជាបញ្ហាដ៏ធំបំផុត បណ្ដាលឲ្យមានការប្រេះឆាក្នុងចំណោមជនជាតិអាមេរិកខាងផងគ្នាព្រោះពួកអាមេរិកកាំងដែលមានពណ៌សម្បុរស្បែកសប្រកាន់ថាអាមេរិកកាំងស្បែកខ្មៅជាពួកថោកទាបទើបមានការកំណត់ព្រំដែនគឺពួកអាមេរិកកាំងស្បែកសទៅបរិភោគអាហារនៅភោជនីយដ្ឋានឬធ្វើដំណើរដោយរថភ្លើងជាដើម ហាមមិនអោយពួកអាមេរិកកាំងស្បែកខ្មៅចូលទៅលេីឡំជាមួយនឹងពួកខ្លួនឡើយឯពួកអាមេរិកកាំងស្បែកខ្មៅវិញក៏ប្រកាន់ថាខ្លួនក៏ជាជនជាតិអាមេរិកកាំងមានសិទ្ធិសេរីភាពស្មើនឹងជនជាតិអាមេរិកកាំងទូទៅដែរអាស្រ័យហេតុនេះទើបកើតជាបញ្ហាកាប់សម្លាប់គ្នាបង្ហូរឈាមគ្នារវាងជនជាតិអាមេរិកកាំងដូចគ្នារហូតមកដល់បច្ចុប្បន្ននេះក៏នៅមានដែរឯនៅប្រទេសឥណ្ឌាវិញ ការប្រកាន់វណ្ណៈនេះមានតាំងពីសម័យមុនពុទ្ធកាលម្ល៉េះដើម្បីនឹងបញ្ជាក់ឲ្យឃើញថាការប្រកាន់វណ្ណៈមានផលអាក្រក់យ៉ាងណាហើយព្រះពុទ្ធសាសនាមានសកម្មភាពក្នុងរឿងនេះយ៉ាងណាខ្លះនោះសូមនាំយករឿងរ៉ាវខ្លះដែលមានមកក្នុងគម្ពីរខាងព្រះពុទ្ធសាសនាមកពណ៌នាដោយសង្ខេបដូចតទៅក្នុងសម័យដែលព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់ដឹងឡើង ក្នុងលោកនេះហើយមានព្រះរាជាមួយព្រះអង្គគ្រប់គ្រងរដ្ឋកោសលទ្រង់ប្រណីមព្រះបាទបសេនតិកោសលទ្រង់មានអាណាខេត្តនៃការគ្រប់គ្រងតាក់ទងរហូតទៅដល់រដ្ឋកាសីនិងរដ្ឋសកៈរដ្ឋសកៈនេះមានរដ្ឋធានីឈ្មោះកបិលពស្ត្រពួកសាក្យៈដែលអាស្រ័យនៅក្រុងកបិលពស្ត្រនេះគឺជាប្រញាតរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ ឯព្រះបាទបសេនតិកោសលទ្រង់ជាពុទ្ធសាសនិកមានប្រទេសជ្រះថ្លាក្នុងព្រះពុទ្ធសាសនាទ្រង់គោរពព្រះពុទ្ធជាម្ចាស់យ៉ាងស្និទ្ធស្នាលបំផុតរហូតដល់ពេលខ្លះដែលស្ដេចយាងទៅគាល់ព្រះអង្គទ្រង់បន្ទាបប្រកាសយកព្រះហស្តចាប់កព្រះបាទរបស់ព្រះពុទ្ធជាម្ចាស់រឹតនួតជ្របាច់ថ្វាយដើម្បីទ្រង់សម្ដែងសេចក្តីគោរពដ៏ស្មោះអស់ពីព្រះរាជហឫទ័យ ដើម្បីនឹងឲ្យការគោរពរាប់អានរបស់ព្រះអង្គចំពោះព្រះពុទ្ធជាម្ចាស់មានសភាពជិតស្និទ្ធរឹតតែខ្លាំងឡើងនោះព្រះបាទបសេនតិកោសលទើបទ្រង់សពរាជហឫទ័យបញ្ជូនរាជទូតទៅក្រុងកបិលពស្ត្រសុំដណ្ដឹងរាជធីតានៃក្សត្រសាក្យវង្សមួយអង្គមករៀបអភិសេកជាអគ្គមហេសីរបស់ព្រះអង្គឯក្សត្រខាងក្រុងកបិលពស្ត្រមានការប្រកាន់ជាតិវង្សត្រកូលជាខ្លាំង កាលបើបានទទួលព័ត៌មាននេះក៏ប្រជុំគ្នាជាបន្ទាន់ដើម្បីដោះស្រាយបញ្ហានេះព្រោះមិនប្រាថ្នានឹងថ្វាយរាជធីតានៃសាក្យវង្សឲ្យទៅរួមអភិសេកជាមួយនឹងព្រះបាទបសេនតិកោសលទេតែបើនឹងមិនថ្វាយដោយអាងថាពួកសាក្យមិនធ្លាប់រួមអភិសេកជាមួយវង្សត្រកូលដូចទេក៏មិនបាន
ព្រោះសាក់ឆាវងធ្លាប់អភិសេកជាមួយខ្សាត់ខាងកោលិយវងដែរហើយបើនឹងមិនថ្វាយដោយត្រង់តែម្ដងទៅក៏ខ្លាចប្រតិប្របាទប្រសេនតិក៏សល់ហេតុនេះបរិយាកាសនៃការប្រជុំទើបមានសភាពតឹងតែងបន្តិចតែក្នុងគណៈនោះខ្សាត់មួយព្រះអង្គទ្រង់ព្រះនាមមហានាមជាខ្សាត់សាក់ឆាវងទ្រង់ស្នើថាព្រះអង្គមានស្ត្រីអ្នកបម្រើផ្ទាល់ព្រះអង្គម្នាក់ ហើយព្រះអង្គមានធីតាជាមួយនឹងស្ត្រីអ្នកបម្រើនេះមួយឈ្មោះនាងវាសភៈខត្តិយាជាស្ត្រីមានរូបឆោមលោមពណ៌ល្អល្មមនឹងថ្វាយបានដូច្នេះគួរបញ្ជូននាងនេះទៅថ្វាយព្រះបាទប្រសេនតិក៏សល់ដើម្បីដោះស្រាយបញ្ហានេះឲ្យបានស្រួលដោយមិនប៉ះពាល់ដល់វងសក្យៈទីប្រជុំក៏យល់ស្របសត្វសាក់ជាវងទើបថ្វាយនាងវាសភៈខត្តិយាទៅព្រះបាទប្រសេនតិកោសលដោយទូលថាជាព្រះធីតារបស់មហានាមសក្យៈព្រះបាទប្រសេនតិកោសលដោយពុំទ្រង់ជ្រាបក៏ទ្រង់ទទួលយកនាងវាសភៈខត្តិយាមកអភិសេកជាព្រះអគ្គមហេសីតមកនាងវាសភៈខត្តិយាបានអរោះជាមួយនឹងព្រះបាទប្រសេនតិកោសលមួយអង្គព្រះនាមវិឌូរភៈ លោកមានវ័យចម្រើនឡើងវិឌូរភៈក៏បានសិក្សាសិលវិជ្ជាតាមប្រពៃណីហើយបានទទួលបរិជ្ជាទានតំណែងជាសេនាបតីសម័យមួយវិឌូរភៈមានប្រាថ្នាចង់ទៅសួរសុខទុក្ខប្រញាតខាងមេដាទើបសុំអនុញ្ញាតនាងវាសភៈខត្តិយាជាមេដាដើម្បីចេញដំណើរទៅដោយដឹងច្បាស់ថាក្សត្រសាក្យវង្សបានចាត់ទុកវិឌូរភៈថាជាមនុស្សជាន់ទាប មិនសមគួរនឹងអង្គុយឬបរិភោគអាហារជាមួយទើបនាងវាសភៈខត្តិយាបញ្ជូនព័ត៌មានទៅក្រុងកបិលពស្ត្រមុនឲ្យខ្សាត់សាក្យវងបានដឹងដើម្បីជៀសវាងព្រឹត្តិការណ៍មិនល្អដែលនឹងកើតមានឡើងនៅក្នុងរឿងនោះខ្សាត់សាក្យវងកាលបើបានព័ត៌មានដូច្នេះភ្លាមក៏មានការប្រជុំគ្នាម្ដងទៀត ប្រឹក្សាអំពីការប្រុងប្រៀបធ្វើបដិសន្ធារកិច្ចទទួលវិឌូរភៈដើម្បីការពារកុំឲ្យមានការប៉ះពាល់ដល់កិត្តិយសរបស់សាក្យវងនៅទីបំផុតទីប្រជុំក៏យល់ស្របគ្នាថាត្រូវបញ្ជូនខ្សាត់សាក្យៈដែលមានអាយុតិចជាងវិឌូរភៈឲ្យទៅកាន់ជនបទឲ្យអស់ព្រោះបើនៅក៏ត្រូវតែគោរពសម្ពះវិឌូរភៈដែលជាហេតុឲ្យខូចកិត្តិយស ហើយទុកឲ្យនៅតែខ្សាត់សាក្យៈដែលមានអាយុច្រើនជាងវិឌូរភៈប៉ុណ្ណោះកាលបើវិឌូរភៈព្រមទាំងបរិពីធ្វើដំណើរទៅដល់ក៏ជួបតែពួកខ្សាត់សាក្យៈដែលមានវ័យចាស់ជាងខ្លួនហេតុនោះវិឌូរភៈទើបត្រូវសំពះគោរពគេជាដរាបទៅដោយគ្មាននរណាមួយសំពះខ្លួនវិញសូម្បីតែម្នាក់ឡើយលុះចប់ទស្សនកិច្ចហើយវិឌូរភៈព្រមទាំងសហការី ក៏ធ្វើដំណើរនិវត្តទៅកាន់រដ្ឋកោសលវិញនៅពេលដែលវិឌូរភៈចេញដំណើរនិវត្តបានបន្តិចពួកសាក្យៈក៏ប្រមូលមនុស្សម្នាឲ្យយកទឹកដោះស្រោះទៅលាងក្តារដែលវិឌូរភៈអង្គុយជាការលាងចង្រៃដោយការនឿយហត់ក្នុងការដោះលាងពួកមនុស្សទាំងនោះខ្លះពលរអ៊ូថាវិឌូរភៈមកនាំឲ្យតែគេលំបាកដោយសារខ្លួន ស្ត្រីខ្លះក៏ជេររៀបរាប់ថាវិឌូរភៈជាកូនស្ត្រីទាសីជួនពេលនោះសហការីរបស់វិឌូរភៈម្នាក់ភ្លេចអាវុធត្រឡប់ទៅយកវិញក៏បានឃើញហេតុការនឹងបានលឺពាក្យពោលផ្សេងៗសពទាំងអស់លុះត្រឡប់មកវិញសហការីរូបនោះក៏ដំណើររឿងនោះប្រាប់ពួកបរិពារផងគ្នាទីបំផុតរឿងក៏លាន់ឮទៅដល់វិឌូរភៈដែលជាហេតុឲ្យវិឌូរភៈ កើតសេចក្តីឈឺចាប់យ៉ាងខ្លាំងក្រៃលែងរកពេលរលត់គ្មានទើបលាន់វាចាដោយការចងគំនុំថាមិនអីទេរឿងនេះទុកមួយលើសិនចុះចាំពេលដែលយើងបានសោយរាជ្យស្ដេចផែនដីមានអំណាចយើងនឹងលើកទ័ពទៅសម្លាប់ពួកសាក្យៈឲ្យអស់ដោយយកកបិតកាត់កយកឈាមលាងក្តារដែលពួកនេះលាងដោយទឹកដោះស្រស់នោះ ជាការសងសឹកវិញហើយតលតែបានដូចសេចក្តីប្រាថ្នាចំណែកខាងព្រះបាទប្រសេនតិក៏សល់កាលបើទ្រង់ជ្រាបព័ត៌មានថានាងវាសភៈខត្តិយាជាកូនទាសីដូច្នោះក៏ទ្រង់ព្រះពិរោធយ៉ាងខ្លាំង
ហើយទ្រង់បញ្ជាឲ្យផ្ដាច់គ្រឿងរាជូបភោគផ្សេងៗដែលធ្លាប់ប្រោះប្រទានដល់នាងព្រមទាំងវិឌូរភៈដោយត្រឡប់ប្រោះប្រទានត្រឹមតែគ្រឿងបរិភោគប្រើប្រាស់ប្រភេទសម្រាប់ជនមនុស្សជនទៀបជនទាសតិសីប៉ុណ្ណោះកន្លងពីនោះមកមិនយូរប៉ុន្មានប្រពុតជាម្ចាស់ស្ដេចយាងទៅកាន់ព្រះបរមរាជវាំង ព្រះបាទបសេនតិកោសលកាលបស្ដេចយាងទៅគាល់នឹងក្រាបថ្វាយបង្គំព្រះបរមគ្រូរួចស្រេចហើយក៏ទ្រង់ក្រាបបង្គំទូលថាខ្ញុំព្រះអង្គបានបញ្ជូនទូតទៅសុំដណ្ដឹងធីតានៃព្រះញាតិរបស់ព្រះអង្គខាងក្រុងកបិលពស្ត្រមកអភិសេកជាអគ្គមហេសីដើម្បីឲ្យបានជិតស្និទ្ធនឹងគ្នាតែព្រះញាតិរបស់ព្រះអង្គក៏ត្រឡប់ជាខ្លែងបោកបញ្ឆោតឲ្យកូនទាសីមកទូលព្រះបង្គំ ឥឡូវនេះទូលព្រះបង្គំបានផ្ដាច់គ្រឿងរាជូបភោគទាំងម្ដាយទាំងកូនចេញអស់ហើយទុកឲ្យត្រឹមតែគ្រឿងឧបភោគបរិភោគសម្រាប់ជនទាសៈទាសីប៉ុណ្ណោះព្រះបរមសាស្តាបានទ្រង់ត្រាស់តបសម្រួលថាពួកសក្យៈធ្វើយ៉ាងនេះជាការមិនសមគួរទាល់តែសោះពួកសក្យៈគួរតែថ្វាយធីតាដែលនាងមានជាតិស្មើគ្នាដល់ព្រះអង្គប៉ុន្តែតាមការពិត នាងវាសភកិត្តិយាក៏ជាខត្តិយៈរាជធីតាហើយបានទទួលរាជាភិសេកក្នុងព្រះបរមរាជវាំងទៀតផងឯវិឌូរភៈសោតក៏ប្រសូតមកដោយអាស្រ័យព្រះរាជាម្ចាស់ផែនដីដែរហ្វាយប្រពរព្រះមហាបពិត្រកូតខាងមេដាគ្មានសំខាន់អ្វីទាល់តែសោះឯកូតខាងបៃតានោះទើបសំខាន់ហើយទ្រង់ត្រាស់សម្ដែងប្រវត្តិសាស្ត្រ ស្ដីពីប្របាទកัตถវាហនរាជដែលជាបុត្ររបស់ស្ត្រីអ្នកទាល់ក្ររកទទួលទានដោយការកាប់អស់លក់តែក្រោយមកព្រះរាជាក្រុងពារាណសីទ្រង់សពរាជហឫទ័យក៏ទ្រង់អភិសេកជាព្រះអគ្គមហេសីឡើងហើយនាងមានបុត្រមួយព្រះអង្គដែលតមកបានសោយរាជសម្បត្តិមាននាមថាប្របាទកัตถវាហនរាជជាម្ចាស់ផែនដីក្រុងពារាណសី បានជាមហាក្សត្រអង្គសំខាន់មួយរហូតមកព្រះមានព្រះភិជាម្ចាស់ទ្រង់ត្រាស់ប្រវត្តិរឿងនេះជាគ្រឿងបញ្ជាក់ឲ្យឃើញច្បាស់ថាខាងមេដាសូម្បីជាមនុស្សជនទាបក្រខ្សត់រហូតដល់មានឋានៈជាអ្នកអភិសិទ្ធិចិញ្ចឹមជីវិតក៏ដោយក៏គ្មានការសំខាន់អ្វីដែរកាលបើខាងបៃតាមានឋានៈខ្ពង់ខ្ពស់ជាម្ចាស់ផែនដីហើយបុត្រដែលប្រសូតមកក៏នឹងបានខ្ពង់ខ្ពស់ โดยประบาทกัตถวีหนะเรียกได้เจียโกนสตรัยกับอ้อลุหายซอยเรียกเจียประมหากษัตริย์ดอทมในกรงปริยนสัยนี้เองกาลบัตรงประสันดับในประพุทธดำรานิจจับหายประบาทประเสนติกอสอลก็ตรงเมียนประหารเตยเชรทลายุลสรอบตามกระแสประพุทธดำราหายตรงสับประเรจหารเตยประปริจิตียนเครื่องเรียจูปโภคดอลเนียงวีสแพคัตยา พร้อมแต่งวิดูดะแพะโดยประกดัยวิ่งลูกเครียเจียคางกรอยหมอกเปิลได้วิดูดะแพะบานซอยเรียกสมบัติโดยบ่มนองก็ระลึกเคยเนาแหตการนังเวจาได้บานหลอนเจ็งเต้าดอยเจตนาจองกุมนุมตุกนุก็ตรงเลือกตอบอย่างท่อมเจ็งจดฟื้นสงเครียมกับสำหรับผู้สาขยะตามได้บานตั้งประเตยตกเปิลนุประสาสดากาลบทรงเชียบเรื่องนี้ นึ่งดำใบสงครัวดอลประเนียติวงนุเตอเปิลไทรุซีลสดัดเยียงเจงเตอพรมแดนในกรงกับเบลพัวนึ่งรถเก่าสัลหายตรงประทับกวงกรอมดามเชอหมวยดามรวงจำวิดูดะแพะลูกวิดูดะแพะเลือกตอบหมกชั่วประปุจิเมจักก็เลือกตอบเวลตรลับวิ่งดอยสิกได้กุรุวิดูดะแพะบานเลือกตอบเจงเตอปีเลือกกรอยเตียน บานจูประพุทธเจ้าเมจักก็เวลตรลับวิ่งจังปีเลยลุกเลือกตีบุญประพุทธเจ้าเมจักโดยตรงเชียบถาเจริญในกรรมแดลมันอาจแก้ไขบานก็มันสลายเยียงเตาโดยมุนวิดูดะแพะก็เลือกจอบเจงเตาบานโดยปรารถนาเฮยกับสำหรับผู้สักชะดอยมันตุกสมใบแต่เตียรุขนองเริงเลย ហើយអាកយកឈាមលៀងក្តាដែលពួកសាខ្យៈឲ្យមនុស្សលៀងដោយទឹកដោះស្រោះនោះជាការសងសឹកវិញសំដូចបំណងរឿងមួយទៀតមានមកក្នុងអត្ថកថាមេតង្កជាដកសម្ដែងអំពីការប្រកាន់វណ្ណៈជាហេតុឲ្យខូចប្រយោជន៍យ៉ាងធំដែលមានសេចក្តីដូចតទៅ
ជាមនុស្សមានរូបរាងអាក្រក់មិនគួរជាទីពិតពិលរមិលមើលនៃជនដទៃហើយអាស្រ័យនៅនឹងខ្ទមដែលប្រក់ដោយស្បែកសត្វនៅក្រៅទីក្រុងបុរសនេះកើតក្នុងត្រកូលចន្ទដៀលគឺត្រកូលដែលមានដើមបៃតាឬបុរសជាមនុស្សផ្សេងវណ្ណៈគ្នាដោយពលខាងដើមដោយហេតុកើតក្នុងត្រកូលចន្ទដៀលដូច្នេះទើបបុរសមានតាំងកៈប្រកបការងារចិញ្ចឹមជីវិតអ្វីពុំបាន បានត្រឹមតែសុំទានគេទទួលទានប៉ុណ្ណោះថ្ងៃមួយមានការប្រកាសអ្នកខត្តឫកគឺជាពិធីបុណ្យដ៏មហោឡារឹកមានការជប់លៀងផឹកសុរាសប្បាយរីករាយទូទៅដែលតាមទំនៀមអ្នកស្រុកគេតែងចំណាយពេលវេលាទៅលេងពិធីនេះពួកអ្នកដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភក៏ប្រុងប្រៀបអាហារភោជននិងសុរាមេរ័យដឹកដោយយានជំនិះទៅជប់លៀងគ្នាតាមសេចក្តីគាប់ចិត្ត ក្នុងឱកាសនោះមានកូនស្រីសេដ្ឋីម្នាក់មានវណ្ណៈជាព្រាហ្មហាសាលឈ្មោះនាងទិដ្ឋមង្គលិកាអាយុប្រមាណ16ឆ្នាំជាស្ត្រីមានរូបឆោមលោមពណ៌ល្អក្រៃលែងកូនស្រីសេដ្ឋីនេះបានបញ្ជាឲ្យប្រុងប្រៀបគ្រឿងបរិភោគផ្សេងៗដាក់រទេះដើម្បីនឹងចេញទៅលេងកំសាន្តសប្បាយក្នុងពិធីអ្នកខត្តឫកនោះឯនាងជិះរទេះដែលទឹមដោយសេះសសត់ ចេញដំណើរទៅកាន់ទីក្រុងដោយមានបរិវារហែហោមចោមរោមទៅផងនិងមានមនុស្សមួយក្រុមសម្រាប់ដេញពួកមនុស្សជន់ទៀបកុំឲ្យចូលទៅជិតកន្លែងដែលនាងទៅឯបុរសឈ្មោះមេតាំងកៈដែលជាមនុស្សចន្ទដៀលតាមធម្មតាពេលដើរទៅមកតែងមានឈើសម្រាប់គោះជាសញ្ញាឲ្យមនុស្សដឹងថាខ្លួនជាអ្នកសុំទាននាក់ដែលមានមេត្តាចិត្តក៏នឹងឲ្យទៀនដល់ខ្លួនផង នឹងជាការប្រកាសថាខ្លួនជាមនុស្សចន្ទដៀលមកហើយអ្នកដែលមានសេចក្ដីប្រកាន់តឹងរឹងមិនប៉ះពាល់ចូលចិត្តមនុស្សចន្ទដៀលក៏នឹងបានជិះចេញឲ្យឆ្ងាយទៅខណៈដែលបុរសមានតាំងកៈកំពុងគោះឈើពោកដើរទៅនោះក៏ទទួលនឹងក្បួនរត់ដង្ហែកូនស្រីសេដ្ឋីព្រមទាំងភ្នាក់ងារសម្រាប់ដេញមនុស្សជន់ទៀបក៏មកដល់ដែរហើយនាងកូនស្រីសេដ្ឋីក្រឡេកទៅឃើញមានតាំងកៈក៏សួរថា ចុះណានានោះកាលបើបានលឺថាមនុស្សនោះជាមនុស្សចន្ទដៀលទាំងរូបរាងក៏អាក្រក់គួរខ្ពើមឆ្អើមផ្សំនឹងនាងជាស្ត្រីប្រកាន់តឹងរឹងក្នុងរឿងនេះផងគឺប្រកាន់ថាកាលបើជួបប្រទះឃើញមនុស្សអាក្រក់មិនជាទីគាប់ចិត្តដូច្នេះនឹងកើតសេចក្តីចង្រៃឧបមង្គលរោគសេចក្តីចម្រើនលូតលាស់គ្មាននោះនាងក៏សម្រេចចិត្តលែងទៅលេងក្នុងពិធីបុណ្យកាត់ត្រឹក ហើយបញ្ជាជាបន្ទាន់ឲ្យក្បួនរត់ហែនាងវិលត្រឡប់ទៅទីលំនៅនាងវិញថែមទាំងទារោគទឹកអប់មកលៀងភ្នែកជាប្រចាំដើម្បីឲ្យជ្រះចង្រៃកាដែលកូនស្រីសេដ្ឋីវិលត្រឡប់មកផ្ទះវិញនេះជាហេតុឲ្យមនុស្សជាច្រើនមិនសប្បាយចិត្តត្បិតខុសបំណងព្រោះខ្លួននឹងបានទៅលេងកំសាន្តបរិភោគអាហារមានរសឆ្ងាញ់ពិសាផឹកសុរាមេរ័យសប្បាយរីករាយមិនចាំបាច់អស់លុយកាក់ ក៏ដោយអាស្រ័យកូនស្រីសេដ្ឋីជាអ្នកចំណាយប្រាក់ជប់លៀងកាលបើនាងវិលត្រឡប់ទៅផ្ទះវិញដូច្នេះក៏ហាក់ដូចជាពិធីបុណ្យកាត់ឫកគ្មានន័យអ្វីសម្រាប់ពួកខ្លួនទាល់តែសោះគឺថាបើនឹងទៅដោយមិនមានកូនស្រីសេដ្ឋីនោះទៅផងក៏គ្មានសប្បាយអ្វីឡើយព្រោះគ្មានអ្នកធានាជប់លៀងហេតុនេះពួកមនុស្សទាំងនោះទើបមានសេចក្តីក្រោធខឹងនិងបរោះមេតាំងកៈជាខ្លាំង នាំគ្នាវាយដំមេតាំងកៈយកដុំថ្មចោលរហូតដល់សន្លប់បាត់ស្មារតីដោយនឹកស្មានថាស្លាប់ហើយក៏នាំគ្នាអូសយកទៅឯគំនរសំរាមហើយយកសំរាមគ្របចោលនៅទីនោះទៅមេតាំងកៈបរោះកំសត់លុះភ្ញាខ្លួនពីសន្លប់ឡើងក៏ខំប្រវាក្រោកររាស់ដៃជើងឲ្យស្វាងហើយខំរួបរួមស្មារតី នឹករកហេតុការដែលកើតមានឡើងក៏រលឹកបានថាខ្លួនបានត្រូវគេព្រួតវាយយ៉ាងដំណំព្រោះតែទៅដើរបញ្ចេញខ្លួនឲ្យកូនសេដ្ឋីឃើញមុខហើយមានតាំងកៈបុរសអភពជាមនុស្សចន្ទដៀលមានរូបអាក្រក់ដើរសុំទានគេចិញ្ចឹមជីវិតក៏ពិតមែនតែខាងផ្លូវគំនិតវិញបុរសទុរគតនេះក៏មានហេតុផល នឹងឧត្តមគតិក្នុងការដោះស្រាយបញ្ហាជាបន្ទាន់មិនចាញ់មនុស្សដែលគេសន្មតថាមានត្រកូលខ្ពង់ខ្ពស់ឡើយហេតុនោះទើបបុរសចន្ទដៀលនេះសម្រេចចិត្តថា
ខ្លួននឹងចាត់ការក្នុងរឿងនេះឲ្យបានសម្រេចផលសមនឹងការដែលពួកបរិវារនៃកូនសេដ្ឋីព្រួតវាយប្រទូសរាងកាយដោយទំនួនដោយគ្មានហេតុផលហើយដើម្បីឲ្យមនុស្សច្រើនគ្នាបានដឹងច្បាស់នៅហេតុផលនោះក៏ដើរសួរគេឯងដែលនៅជិតជិតថាធ្វើក្រុងនេះគេធ្វើសម្រាប់តែមនុស្សក្នុងវណ្ណៈព្រាហ្មណ៍ប៉ុណ្ណោះទេឬក៏គេធ្វើសម្រាប់មនុស្សទូទៅ ពួកមនុស្សទាំងនោះក៏តបដោយចម្លើយស្របគ្នាតែមួយថាគេធ្វើសម្រាប់មនុស្សទូទៅជួនកើតក្នុងវណ្ណៈណាក៏ចេញចូលបានទាំងអស់ដោយអាងដោយចម្លើយនេះមានតង្កៈក៏ដើរប្រកាសជាឡារឹកថាខ្ញុំដើរសុំទានតាមទ្វារក្រុងដែលគេធ្វើសម្រាប់មនុស្សទូទៅដើរចេញចូលស្រាប់តែត្រូវគេវាយប្រហារយ៉ាងខ្លាំង ព្រោះហេតុក្រន់តែកូនស្រីសិទ្ធិក្រឡេកមើលឃើញខ្ញុំហើយមិនពេញចិត្តប៉ុណ្ណោះក្នុងករណីនេះសូមមហាជួនជ្រាបថាខ្ញុំនឹងទៅដេករាំងនៅមាត់ច្រកផ្ទះសិទ្ធិដែលជាបិតារបស់នាងនោះដើម្បីជាការតវ៉ាបើមិនបានកូនស្រីសិទ្ធិនោះមកធ្វើជាភរិយាទេខ្ញុំនឹងមិនក្រោកចេញពីទីនោះជាដាច់ខាត ប្រកាសដូច្នេះហើយមានតង្កៈក៏ទៅដេកនៅមាត់ច្រកផ្ទះសិទ្ធីនោះបានជាមានតង្កៈសម្រេចចិត្តយ៉ាងនេះក៏ព្រោះតាមប្រពៃណីឥណ្ឌាគេប្រកាន់ថាកាលបើមានមនុស្សចន្ទ diel មកតាំងចិត្តអត់បាយអត់ទឹកដេកស្លាប់នៅមាត់ច្រកនៃផ្ទះអ្នកណាមនុស្សដែលនៅផ្ទះជុំវិញផ្ទះអ្នកនោះដោយរាប់ពីផ្ទះនោះទៅ 7 ខ្នងផ្ទះនឹងត្រូវคลายទៅជាមនុស្សចន្ទ diel ទាំងអស់ដូច្នេះពេលដែលមានតង្កៈទៅដេកនៅមាត់ច្រកផ្ទះសិទ្ធីយ៉ាងនេះទើបពួកមនុស្សដែលនៅក្នុងបរិវេណនោះគ្រប់ទិសរាប់តាំងពីផ្ទះកណ្ដាលគឺផ្ទះសិទ្ធីនោះទៅ 7 ផ្ទះកើតសេចក្តីភិតភ័យជ្រួលច្របល់ពេញទាំងភូមិជាពិសេសគឺសិទ្ធីជាអ្នកដើមរឿងត្រូវទទួលសេចក្តីមួម៉ៅក្តៅក្រហាយជាងគេបំផុត ដើម្បីឲ្យមានទាំងកក្រោកចេញពីច្រកផ្ទះរបស់ខ្លួនទៅមុនដំបូងសេដ្ឋីក៏សម្រេចចិត្តឲ្យមនុស្សរបស់ខ្លួនយកប្រាក់មួយកាតនិកទៅឲ្យមានទាំងកហើយបញ្ជាប្រាប់ថានឹងឲ្យប្រេងសម្រាប់លាបរឹតខ្លួនប្រាណទៀតផងឲ្យតែក្រោកចេញពីច្រកផ្ទះទៅតែមានទាំងកមិនព្រមក្រោកតាមដែលមានមកក្នុងគម្ពីរខាងពុទ្ធសាសនាជួនជាតិឥណ្ឌា កាលបើមានភ្ញៀវធ្វើដំណើរមកពីទីឆ្ងាយអ្នកម្ចាស់ផ្ទះនិយមយកប្រេងដែលហៅថាសាពេមកឲ្យលាបរឹតខ្លួននឹងជើងដៃជាទំនៀមនៃការទទួលភ្ញៀវរបស់គេសូម្បីអ្នកបួសក្នុងព្រះពុទ្ធសាសនាក៏និយមប្រើបែបនេះដែរបន្ទាប់មកសេដ្ឋីក៏បញ្ជាថែមប្រាក់ឲ្យជាពីរកាតនិកមានតង្កៈក៏មិនព្រមក្រោកផ្ដាច់ញាយ៉ាងដាច់ខាតតែម្យ៉ាងថា លុះត្រាតែបានកូនស្រីសេដ្ឋីជាភរិយាទើបក្រោកចេញសេដ្ឋីក៏បញ្ជាឲ្យថែមប្រាក់ថែមទៀតជាលំដាប់តាំងពី3កាកនិកដល់1មាសកៈកន្លះកហាបណៈ1កហាបណៈដល់100កហាបណៈប្រមាណ9រយរៀលរាត្រី1កន្លងផុតទៅមានតង្កៈក៏នៅរក្សាសេចក្តីតាំងចិត្តខាងដើមទុកយ៉ាងមឹងម៉ាត់មិនព្រមក្រោកចេញ លុះព្រឹកឡើងភរិយាសេដ្ឋីក៏ទៅអង្វរលួងលោមសូមទោសចំពោះមេត្តាង្កៈសុំថែមប្រាក់ឲ្យទៀតក៏មេត្តាង្កៈមិនព្រមថែមទៀតរហូតដល់ទៅមកលៀនកហាបណៈប្រមាណ9សែនរៀលក៏នៅតែមិនបានលទ្ធផលអ្វីសោះមេត្តាង្កៈនៅដេកប្រងើយដោយដែលឥតអើពើនឹងប្រាក់តរទៅសោះរហូតដល់កាលកន្លងទៅ4ថ្ងៃខណៈនោះ ពួកមនុស្សជាតិខាងក៏ទៅចោមរោមមើលនឹងនិយាយតៗគ្នាคล้ายទៅជាព័ត៌មានឬសុខសាយព្រមទាំងជារឿងអាយុជីវិតនៃមនុស្សជាច្រើនគ្រួសារដែលនៅក្នុងរស្មី7ខ្នងផ្ទះពីផ្ទះសេដ្ឋីនោះព្រោះបើមានតង្កៈស្លាប់ទៅមនុស្សទាំងនោះក៏នឹងคล้ายទៅជាមនុស្សចន្ទ diel ទាំងអស់ដែលជាការខូចបងប្រយោជន៍ដ៏ធំបំផុតក្នុងជីវិតព្រោះជាការវិនិច្ឆ័យសាបសូននៃវងត្រកូលរបស់គេបណ្ដាមនុស្សដែលទៅចោមរោមមើលនោះពួកខ្លះក៏មានចិត្តអាណិតមេត្តាង្កៈអោនខ្សឹបប្រាប់ថាអ្នកខ្លះគេព្យាយាមអត់ទ្រាំជាច្រើនឆ្នាំក៏មិនបានសម្រេចដូចសេចក្តីប្រាថ្នាក្នុងរឿងនេះណែងអត់ទ្រាំ2-3ថ្ងៃទៀតទៅមុខជានឹងបានកូនស្រីសិទ្ធីធ្វើជាប្រពន្ធមិនខានលុះកាលកន្លងទៅ7ថ្ងៃពលរដ្ឋ
ដែលនៅផ្ទះចិត្តផ្ទះសេដ្ឋីក្នុងរង្វង់ដែលត្រូវទទួលសេចក្តីចង្រៃឧបមង្គលនៅពេលដែលមេតាំងកៈស្លាប់ហើយដែលសពសឹងតែជាអ្នកកើតទៅក្នុងត្រកូលព្រាមក៏នាំគ្នាទៅធ្វើបាតកម្មឡោមព័ទ្ធគេហាត់ឋានរបស់ព្រាមមហាសាលធ្វើអន្តរាគមន៍បង្ខំសេដ្ឋីឲ្យព្រមលើកូនស្រីសំឡាញ់ឲ្យទៅមេតាំងកៈធ្វើជាភរិយា ព្រោះការដែលសេដ្ឋីរឹងតឹងមិនព្រមចោះចាញ់មេតាំងកៈនេះជាហេតុឲ្យពួកខ្លួនដល់នៅមហាវិបត្តិជាពិតប្រាកដហើយសេដ្ឋីដែលជាអ្នកនិយមប្រពៃនេះបែបនេះក៏ជឿថានឹងទៅជាយ៉ាងនោះដែរកាលបើដូច្នោះសេដ្ឋីក៏ព្រួយចិត្តទាល់គំនិតគិតអ្វីពុំយល់តឹងទ្រូងស្ទើរតែដាច់ខ្យល់ស្លាប់នឹងអង្វរលួងលោមឲ្យទ្រព្យសម្បត្តិច្រើនយ៉ាងណា ក៏មានតាំងកៈមិនរវល់នឹងស្ដាប់ចាប់អារម្មណ៍ទាល់តែសោះបើនឹងបណ្ដោយលែងរវល់ក៏ត្រូវអ្នកផ្ទះជិតខាងគេចោមរោមតបយ៉ាងតឹងរឹងទាំងខ្លួនឯងសោតក៏ត្រូវទទួលផលអាក្រក់តាមការនិយមដែរប្រសិនបើមានតាំងកៈស្លាប់នៅទីនោះហេតុនោះនៅទីបំផុតសេដ្ឋីក៏ចាំបាច់ត្រូវបង្ខំខ្លួនឲ្យសម្រេចចិត្តលើកធីតាសម្លាញ់ឲ្យទៅមានតាំងកៈ ព្រមទាំងចែកទ្រព្យសម្បត្តិហើយឲ្យដើរចេញពីផ្ទះទៅមានតាំងកៈបានធីតាសេដ្ឋីជាភរិយាហើយក៏ក្រោកឡើងនាំគ្នាចេញចាក់ផ្ទះសេដ្ឋីទៅតាមយថាកម្មរបស់ខ្លួនទៅរឿងដូចបានពណ៌នាមកទាំងអស់នេះបញ្ជាក់ឲ្យឃើញច្បាស់នូវផលអាក្រក់ដែលកើតអំពីការប្រកាន់ហួសហេតុគឺដោយអាស្រ័យការប្រកាន់យ៉ាងតឹងរឹង ព្រោះការនិយមដែលគេអាចលើកលែងចោលបានដោយគ្មានវិបត្តិអ្វីបន្តិចសោះនោះឯងជាហេតុបណ្ដាលឲ្យកើតសេចក្តីវិនិច្ឆ័យអន្តរាយដល់ជីវិតនៃពួកសក្តិទាំងវងនិងជាហេតុឲ្យសេដ្ឋីបាត់បង់កិត្តិយសអស់ទាំងកូនស្រីនិងទ្រព្យសម្បត្តិបានទទួលបរាជ័យយ៉ាងអាម៉ាស់មុខនៅក្នុងគម្ពីរផ្សេងៗខាងព្រះពុទ្ធសាសនាមានគោលធម៌ជាច្រើនដែលមានដំណើរជួយបំបាត់ការប្រកាន់វណ្ណៈ ដែលគូលើកយកមកបញ្ជាក់គឺនៅក្នុងប្រត្រៃបីដោះ1នៅក្នុងសុរិន្ទរិកសូត្រសង្យុត្តនិកាយមានសេចក្តីថាព្រាហ្មណ៍ឈ្មោះសន្តរិកៈភារទ្វាជៈនៅក្នុងគម្ពីរផ្សេងៗខាងព្រះពុទ្ធសាសនាមានគោលធម៌ជាច្រើនដែលមានដំណើរជួយបំបាត់ការប្រកាន់វណ្ណៈដែលគូលើកយកមកបញ្ជាក់គឺនៅក្នុងប្រត្រៃបីដោះ1 នៅក្នុងសន្តរិកសោតសង្យុត្តនិកាយមានសេចក្តីថាព្រាហ្មណ៍ឈ្មោះសន្តរិកៈភារទ្វាជៈទូលសួរព្រះសម្មាសម្ពុទ្ធជាម្ចាស់ថាព្រះអង្គមានជាតិជាអ្វីព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់តបថាកុំសួរពីរឿងជាតិធ្វើអ្វីចូលសួរពីការប្រព្រឹត្តវិញប្រសើរជាងហើយទ្រង់ត្រាស់សម្ដែងគោលធម៌និងហេតុផលថា ភ្លើងរមែងកើតអំពីឈើបានអ្នកមានសេចក្តីចេះដឹងសូម្បីកើតក្នុងត្រកូលទុនទៀតតែជាអ្នកមានសេចក្តីព្យាយាមជាអ្នកការពារសេចក្តីអាក្រក់ដោយសេចក្តីអៀនខ្មាស់ជាអ្នកមានសច្ចៈមានខ្លួនហាត់ពួតហើយក៏ទៅជាមនុស្សអាជានីបានដូចគ្នា 2 ព្រះបរមសាស្តាទ្រង់សន្ទនាជាមួយព្រាហ្មណ៍ឈ្មោះវាសេដ្ឋនិងព្រាហ្មណ៍ឈ្មោះភារទ្វាជៈក្នុងអកញ្ញសូត្រ ទីខនិកាយបាតិកវៈទ្រង់ត្រាស់ចង្អុលបញ្ជាក់ឲ្យឃើញនៅសេចក្តីពិតថាពួកព្រាហ្មណ៍បានលើកតម្កើងតែវណ្ណៈរបស់ខ្លួនមួយប៉ុណ្ណោះថាជាវណ្ណៈសពួកដតីជាវណ្ណៈខ្មៅពួកព្រាហ្មណ៍ជាអ្នកបរិសុទ្ធពួកដតីជាអ្នកមិនបរិសុទ្ធការដែលពួកព្រាហ្មណ៍ពោលអួតអាងដូច្នេះនេះក៏ព្រោះពួកនេះមិនបានរលឹកដល់រឿងចាស់តាមការពិត ការដែលពួកព្រាហ្មណ៍ថាពួកខ្លួនកើតពីមាត់ប្រព្រំជាអរោះរបស់ព្រះព្រហ្មនោះក៏គ្មានសេចក្តីពិតសោះព្រោះព្រាហ្មណ៍គ្រប់គ្រប់គ្នាសុទ្ធតែកើតមកពីមាតាជាព្រាហ្មណ៍ដែលត្រូវមានគភ័ហើយប្រសូតចាកគភ័ត្រូវទទួលទានទឹកដោះដូចគេដែរពុំឃើញមានអ្វីពិសេសជាងមនុស្សពួកដតីឡើយមនុស្សគ្រប់គ្នាទោះកើតក្នុងវណ្ណៈណាក៏ដោយ ក៏អាចប្រកបផ្លូវនៃអកុសលគឺទុច្ចរិតដោយកាយវាចាចិត្តបានដូចគ្នាអាចជៀសវាងចាកផ្លូវនៃអកុសលការប្រព្រឹត្តសុចរិតដោយកាយវាចាចិត្តបានដូចគ្នាទាំងអស់
ต่อปีนุพระองค์ตรงตรัสสำแดงรุมลึกเรื่องดาวได้จมูลหายในกาใบใจคณีจิจจนเจตนาคาดำบงบำพดคือจิกาใจปุคณีตามมุกเนียได้เตาเถื่อแต่ต่อหมอกข้างกรอยตรลับจิยุลเขาเติบกาเตาจิกาประการปะปุหายเมืองเงยสงกัดสงเกตคณีตะวินหายตรงตรัสสรบสกเรธาเมเนียลเวเสธะหนึ่งเพียรทวีเจ ทอเจรบอปราสาบมพดขนองปุมนุแต่งขนองปัจจุบันแต่งขนองอนาคตใบขนองไซและวิมังสะเจดดอกปัญจกะนิบาตเมียนสมแดงเปรียบเทียบรูเวียงเซลหนึ่งเจียดโกดวันนะดอยเลือกยกเพียเซตรบอเปรียมมันแนะมอกสมแดงเบจธาเจียดหนึ่งวันนะเจรบอโซนโตเตเซลเตต้าเจรบอขั้วบมพดบ่ามันเมียนเซลเฮย สุตะหนึ่งเมียนประโยชน์อย่าไว้ประเวทกระไดเจียตรโกลกระไดปะปุกระไดมันแม่นเมียนประโยชน์ดำใบซ้ำปรายะพบเตเซลแดนบริสุทธิ์รบกลุ่นเตต้าแดนนอมศึกใดซอกนองซ้ำปรายะพบหมกอ่อยบุญประพุทธเพียรสัตมวยอันเลอตรงสมได้ตกนองกันนะกัดทะเลโซดมัชฌิมนิกายดอกสรองศึกใดบานท่า วันนักแต่งบุญกาลเบอร์เมียนกุณฑโทหายก็ชมุทัสมาคณีปรีบานทาบ้านหนึ่งนอมยกเชื้อแรงพนมดามสวายดามลูเวียแดดสงวดหมกดดเพลิงหายพอลเกือนดาเพลิงปัวสมบอลในเพลิงหนึ่งปนลือในเพลิงเมียนพลายคณีต่อแต่สอกน้องโสปปวันหาโสด พระบรมศาสดาตรงตรัสสมแดงบัญเจอัมปีเรืองรึกเปียสไรมงกุลนี้ยกสิกได้อ่อยคล้ายบานถามมนุษย์สัตว์ประพฤติละอ้อดอยกายเวจาเจ็ดนอกเปลนาเปลนุตัวจะยุบไงปรึกละเงยก็ดอยชมุทาจะเปลละอ้อรึกเปลละอ้อมงกุลละอ้อรบมนุษย์สัตว์นุกจีกาเป็นนาสไรมงกุลคือจีชมุทในสิกได้ศอกสิกได้จำเริญ การเทวไวต่อเฮยบานตัวตูลพอลอบานสมรัยซ้อมโดยสิกได้ปรัชนาบานสิกได้จำรานหลุดล้วนังกาได้บานจูประเทศแต่หนึ่งสิกได้ศกกายสบายเจ็ดประจะตกเผยเมียนเกี่ยวกับรบรบานบูชีนี่เองคือเจียศพพมงกุลเสรีสุสใดมนุษย์เจียจรานประกันทาเปลนุเปลนุเจียเปลอเทวกิจการเอาไงนุไขนุหนึ่งบานสมรัยพอล บ้านสิกได้ซอกสิกได้จำรานประเซนบามนุษย์มันเนี่ยเจเนียเมียนวันนะพวกแต่งเรื่องไปเวียบานโดยจัดเฮยทาเจทไงละอก็เจ้งตัวเฟืออมเปือกเกราะเมียนลุยตรอบเกหรือก็ประพฤติข้อขนองกามเจดาวมโนทไงนุเฮยเต้าเกจับโยกตัวปนเตียโตดักคุกจรวะลวกปีในตามฉบับบานตัวตู้สิกได้ตกดาวกระหายวิเดียอันตรายออกตรอบสมบัติ เต้าเกตเดียลโคเกติยุชมุสสำเลงบางอย่างนี่ตาหนึ่งชมุทาจิมงกุลบานไดรุเตเปลวิเลียหนึ่งวันนั้นนุอาช่วยบรรอยมนุษย์นุบานสกเลยตกดาวกระหายช่วยกาเปียเกติยุบานไดรุเตตามกาเป็ดวันนั้นหนึ่งไงใครนุขเมียนช่วยเอาไว้บานตลอดแต่ซอกเนื้อนุเต้าบานตัวตูลสกเลยตกดาวกระหายอ้อตรอบสมบัติเต้าเกตเดียลอัพเกติยุโคชมุสสำเลง โรคเสรีมงกุลขมิ้นสอดเลยตุยตัววิ่งมนุษย์ได้ประพฤติเพื่อแต่อำเภอละอ้อดอยกายวิจารจัดมันลุยตรวจเกมันประพฤติเข้าขนมกามประกอบกิจการดอยสัจจะตามมุกเนียครบเปรวิลีเนื้อนุ่งโซมใบตัวปะปวลหรือโนร่วมจมวยมนุษย์เนื้อเมียนวันะตุนเตี๊ยบหรือเจเนื้อเมียนวันะเตี๊ยบดอยขลุนไอ้ก็ดอยก็รมเองพอดอำปีกาจับจองดอนเตี๊ยโตดักกบจรวะ พอดปีกาเตดีลในเนตเตยเมียนสิกได้ตกดาวกระหายเมียนแต่สิกได้ซอกสิกได้สบายรีเรจัดตรวจสมบัติก็มันบานขุดบ้องเมียนแต่จำรานล้างต่อขนมตีนานาเนาเปลนาไงนะก็เมียนแต่เกสรหลังเกกรบรอบอ่านนี่เองคือเชียร์ศพพมงกุลเสรีสูสได้รบบ้องเนื้อโดยฉะนั้น มงกุลกระไดอัปมงกุลกระไดอุปตรบจังไรกระไดการมอกปีมนุษย์เฟือหลางดอยคลุ้นเองเตมันแมนการพรวเปรวิลีหรือก็พรวกาประกันมันปะปวล
ឬប៉ះពាល់មនុស្សជនទាបក្រខ្សត់អត់ធ្លានមានវណ្ណៈទាបនោះឡើយ ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ទ្រង់បានតស៊ូចំពោះទិដ្ឋិមានះ ក្នុងរឿងការប្រកាន់វណ្ណៈនៃជនជាតិឥណ្ឌាសម័យបុរាណយ៉ាងម៉ឺងម៉ាត់ ដោយទ្រង់បានព្យាយាមពន្យល់ឲ្យមនុស្សឃើញច្បាស់នូវសេចក្តីសំខាន់នៃការប្រព្រឹត្តបដិបត្តិតាមសីលធម៌ ថាមានតម្លៃនិងគុណប្រយោជន៍សំខាន់ៗក្រៃលែងជាងការភាន់ច្រឡំ ទៅប្រកាន់វណ្ណៈប្រកាន់ជាតិត្រកូល ក្នុងរឿងនេះព្រះបរមលោកនាថមិនមែនគ្រាន់តែទ្រង់សម្ដែងត្រឹមតែទស្សនីប៉ុណ្ណោះទេ ជាពិសេសព្រះអង្គទ្រង់បានអនុវត្តដោយផ្ទាល់ព្រះអង្គដែលជាគំរូ មានជាប់រហូតមកដល់សម័យបច្ចុប្បន្ននេះទៀតផង គឺជួនណាក៏ដោយមិនថាអាក្រក់ល្អក្រមាន ឬចេញមកពីជាតិត្រកូលវណ្ណៈខ្ពស់ទាបណាទេ កាលបើបានចូលមកបួសក្នុងព្រះពុទ្ធសាសនាហើយ ក៏ទទួលមានឋានៈជាភិក្ខុដូចគ្នាទាំងអស់ មានសេរីភាពស្មើគ្នា អាចចូលរួមក្នុងកិច្ចការសង្ឃគ្រប់បែបយ៉ាងបាន មានឧបសម្បទាកម្មជាដើម មានសិទ្ធិអាចបញ្ចេញយោបល់ជំទាស់ឬគ្រប់គ្រងកិច្ចការនោះបាន ឥតមានការប្រកាន់ឬហាមឃាត់ឡើយ ព្រះសពញ្ញុពុទ្ធព្រះអង្គមានប្រជាជាតិជាក្សត្រឧបតោសុជាតិ ដែលជាវណ្ណៈដ៏ខ្ពស់បំផុត ទ្រង់ជាមកុដរាជកុមារ ដែលត្រូវបានសោយរាជ្យជាស្ដេចចក្រពត្តិ ហើយទ្រង់លះបង់ការប្រកាន់គ្រប់យ៉ាង ទៅនៅរួមច្របូកច្របល់ជាមួយពួកភិក្ខុ ចេញពីត្រកូលនិងវណ្ណៈផ្សេងៗទាំងទាបទាំងខ្ពស់មកបួស ក៏មិនឃើញមានសេចក្តីចង្រៃឧបទ្រពអេណាកើតមានដល់ព្រះអង្គ ឬដល់ពួកភិក្ខុទាំងនោះសោះ គោលធម៌ខាងព្រះពុទ្ធសាសនាសុទ្ធតែជាគោលធម៌ដែលមានហេតុផល អាចពិសោធន៍មើលបានទាំងអស់ ដូច្នេះកាលបើបានសិក្សាត្រិះរិះតាមព្រះពុទ្ធតម្រាស់ ព្រមទាំងរឿងរ៉ាវប្រកបផ្សេងៗដូចពណ៌នាមកនេះហើយ យើងក៏អាចពិចារណាប្រៀបធៀបនិងវិនិច្ឆ័យបានថា សេចក្តីប្រកាន់របស់មនុស្សសម័យបុរាណ ដែលជឿថាការអង្គុយត្រង់កន្លែងដែលទាសៈទាសីអង្គុយ ជាហេតុនាំឲ្យចង្រៃ ឬការក្រន់តែក្រឡេកឃើញមនុស្សចន្ទៀលអត់ឃ្លានដើរសុំទៀន ជាហេតុឲ្យកើតអពមង្គល គ្មានសេរីសួស្តី អស់សេចក្តីសុខសេចក្តីចម្រើននោះ តើនឹងមានសេចក្តីពិតឬមិនពិតយ៉ាងណាខ្លះ ព្រះបរមគ្រូជាម្ចាស់ទ្រង់ខំព្យាយាមព្រៀនប្រដៅមនុស្សឲ្យលើកលែងមើលងាយបន្តោសបង្អាប់គ្នា សង្កត់សង្កិនគ្នាព្រោះហេតុគ្រាន់តែមានវណ្ណៈជាតិត្រកូលផ្សេងពីគ្នាប៉ុណ្ណោះ ដោយទ្រង់លើកយកសីលធម៌ជាមជ្ឈមណ្ឌលសម្រាប់រួបរួមគ្នា ជួនណាក៏ដោយកើតក្នុងវណ្ណៈវងត្រកូលខ្ពស់ទាបមានក្រមិនសំខាន់អ្វីឡើយ កាលបើតាំងនៅក្នុងសីលធម៌គឺប្រព្រឹត្តល្អដោយកាយវាចាចិត្តហើយក៏រាប់ថាជាមនុស្សគួរសរសើរ គួរលើកតម្កើង គួរគោរពបូជាស្មើគ្នាទាំងអស់ ផ្ទុយទៅវិញមនុស្សដែលប្រព្រឹត្តតែទុច្ចរិតដោយកាយវាចាចិត្ត មានសម្លាប់មនុស្សសត្វជាដើម សូម្បីអ្នកនោះកើតក្នុងត្រកូលខ្ពស់ មានទ្រព្យសម្បត្តិស្រុកស្ដំ ក៏ឈ្មោះថាជាមនុស្សអន្តពាល មានចរិយាថោកទាប គួរបានទទួលសេចក្តីតេះឌៀល ពីអ្នកដទៃ អន់ជាងអ្នកមានវណ្ណៈទាប ដែលតាំងនៅក្នុងសីលធម៌ដោយពិត សម័យក្រោយមកនេះ ជនជាតិឥណ្ឌាជាច្រើនសែននាក់ បានប្រកាសខ្លួនជាពុទ្ធសាសនិកជនជ្រះថ្លាក្នុងព្រះពុទ្ធសាសនា បានសរសើរថាព្រះពុទ្ធសាសនាជាសាសនាដែលជួយសង្គ្រោះមនុស្សគ្រប់ជាន់ថ្នាក់ឥតរើសមុខពិតៗ មិនទាត់ចោលនូវមនុស្សជាន់ទាបដែលត្រូវគេមើលងាយបន្តោសបង្អាប់ ថែមទាំងចាប់អារម្មណ៍ជាពិសេសទៅលើមនុស្សពួកនេះដោយមានគោលធម៌ជាច្រើនដែលជាគតិប្រឆាំងនឹងការប្រកាន់វណ្ណៈដែលជាការជួយឲ្យមនុស្សជាន់ទាបនេះបានផុតពីការមើលងាយបន្តោសបង្អាប់ទៀតផង អាស្រ័យភស្តុតាងដូចបានរៀបរាប់មកនេះព្រះពុទ្ធសាសនាទើបជាសាសនាតែមួយ ហើយជាសាសនាដំបូង ដែលមានគតិធម៌សម្រាប់ទូន្មានមនុស្ស ឲ្យចេះពិចារណាឃើញសភាពស្មើគ្នារបស់មនុស្ស ហើយឈប់មើលងាយបន្តោសបង្អាប់គ្នា ដែលជាវិធីបំបាត់ការប្រកាន់វណ្ណៈនៃមនុស្សទូទៅក្នុងលោក ដោយដែលខ្ញុំប្រកាសណាខ្ញុំបាទបានធ្វើអត្ថាធិប្បាយដោយប្រការដូចនេះឯង
ព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពកម្មវិធីអប់រំតាមបែបព្រះពុទ្ធសាសនាដែលខ្ញុំកាលណាខ្ញុំបានលើកឡើងក្នុងប្រធានបទថាព្រះពុទ្ធសាសនានិងសមភាពនៃមនុស្សមកធ្វើការអធិប្បាយប្រគេនចែកជូនស្ដាប់នៅក្នុងឱកាសនេះចប់ទៅប៉ុណ្ណេះសូមអរប្រគុណនិងសូមអរគុណចំពោះព្រះអង្គនិងលោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីអប់រំនាពេលនេះរបស់វិទ្យុខ្មែរប៉ុស្តិ៍សូមក្រាបថ្វាយបង្គំលានិងសូមគោរពលា របស់វិទ្យុខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុសសង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុសយើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ